ប្រិមិត្តជាទីមេត្រីព្រឺក្បាលមុនពេលកូនបាត់ខ្លួនម្ដាយរបស់អាប៊ីឈរយល់សប់ឃើញកូនស្រីនៅកន្លែងនេះខណៈស្វាមីរបស់នាងក៏ភញាក់ផ្អើលដែរប្រិមិត្តបានជ្រាបរួចមកហើយថាកាលពីចុងសប្ដាហ៍ប៉ូលីសបានរកឃើញសាកសពតារាសម្ដែងហុងកុងអាប៊ីឈរនៅក្នុងផ្ទះជួលរបស់អតីតឪពុកក្មេករបស់នាងក្នុងនោះគេក៏ឃើញជើងទាំងពីរនៅក្នុងទូទឹកកកនិងបំណែងសាច់ខ្លះត្រូវបានចំអិននៅក្នុងឆ្នាំងសុំជុំវិញករណីដ៏រសើបនេះកាលពីថ្ងៃច័ន្ទកន្លងទៅមនុស្ស4នាក់ត្រូវបានចោទប្រកាន់ពីបទសម្លាប់អាប៊ីឈរបានបង្ហាញខ្លួនក្នុងតុលាការដោយនៅក្នុងនោះរួមមានអតីតស្វាមីរបស់នាងមានឈ្មោះអេលិកហ្វុងបងប្រុសរបស់អតីតស្វាមីដែលត្រូវជាបងថ្លៃមានឈ្មោះអែនធូនីឪពុកក្មេកមានឈ្មោះខ្វងគូតុលាការបានសម្រេចបដិសេធមិនអោយអ្នកទាំង4នៅក្រៅឃុំនិងផ្អាកសាវនាការលើសំណុំរឿងនេះរហូតដល់ថ្ងៃទី8ខែឧសភាស្របពេលការស៊ើបអង្កេតនៅតែបន្តងាកមកមើលអតីតតារាចម្រៀងនិងបច្ចុប្បន្នជាមេធាវីដែលជាមិត្តល្អបំផុតរបស់អាប៊ីឆយវិញមានឈ្មោះថាឆេងបានផ្ដល់បទសម្ភាសជាមួយអ្នកសារព័ត៌មាននៅក្នុងស្រុកថាអាប៊ីឆយបានបង្ហាញខ្លួននៅក្នុងសុបិនរបស់ម្ដាយនាងនៅពេលដែលនាងបាត់ខ្លួនពួកគេបានស្គាល់គ្នាជាច្រើនឆ្នាំមកហើយហើយក្នុងចិត្តរបស់ឆេងអាប៊ីឆយជាមនុស្សដែលមានចិត្តសប្បុរសនិងស្មោះត្រង់ក្នុងពេលសម្ភាសនោះលោកឆេងបានចូលរួមរំលែកទុក្ខដល់គ្រួសាររបស់អាប៊ីនិងស្វាមីបច្ចុប្បន្នរបស់នាងមានឈ្មោះគ្រីស្តាមគាត់ក៏បានបង្ហាញការភ្ញាក់ផ្អើលដែលអាប៊ីបានបង្ហាញខ្លួននៅក្នុងសុបិនរបស់ម្ដាយនាងមុនពេលការស្លាប់ដ៏សោកសៅរបស់នាងត្រូវបានរកឃើញដោយម្ដាយរបស់អាប៊ីបានយល់សប្តិឃើញនាងនៅយប់មួយដោយបង្ហាញថានាងនៅកន្លែងដែលមានឆ្កែព្រុសនិងស្វាជាច្រើនដែលប្រែក្លាយទៅជាតៃពូអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះតៃពូក៏ជាទីតាំងដែលអាប៊ីត្រូវបានគេប្រទះឃើញស្លាប់នៅក្នុងភូមិឡុងមីដែលឪពុករបស់អតីតប្តីរបស់នាងជួលផ្ទះទោះជាម្ដាយរបស់អាប៊ីមិនដែលទៅតៃពូក៏ដោយតែនាងយល់សប្តិនេះហើយបានរាយការណ៍ទៅប៉ូលីសនៅទីបំផុតផ្នែកខ្លះនៃរាងកាយរបស់អាប៊ីត្រូវបានរកឃើញនៅតៃពូមែនលោកឆេងបានបន្តថាគ្រីស្តាមបានចែករំលែកបទពិសោធន៍ដ៏គួរឲ្យភ័យខ្លាចជាមួយគាត់ផងដែរដោយគេបានរៀបរាប់ថាមិនដែលឃើញមានខ្មោចនៅក្នុងផ្ទះទេប៉ុន្តែនៅថ្ងៃទី26ខែកុម្ភៈមានសត្វខ្មោចមួយក្បាលបានលេចចេញនិងនៅដេកពេញមួយយប់លោកតាមជឿជាក់ថាខ្មោចនេះគឺជាសញ្ញាមួយពីអាប៊ីឆយចាពិតជាព្រឺក្បាលមែនទែនពេលដែលកូនស្រីបាត់ខ្លួនស្រាប់តែមានយប់មួយលោកស្រីដែលជាម្ដាយរបស់អាប៊ីឆយបានយល់សុបិនឃើញថាកូនស្រីមកបង្ហាញខ្លួននៅកន្លែងដែលមានឆ្កែព្រុសហើយក៏ស្វាច្រើនដែលតំបន់នោះគេហៅថាតៃពូហើយអ្វីដែលជាការពិតប្រាកដនោះសមត្ថកិច្ចក៏បានរកឃើញសាកសពខ្លះខ្លះដែលជាបំណែកសពរបស់អាប៊ីគឺពិតជានៅតំបន់តៃពូនោះពិតមែនដែលនេះគឺជាការមកដាស់តឿនក៏ដូចជាមកអោយហេតុចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា